សួស្តីអ្នកទាំងអស់គ្នាឃើញលើកដៃលើកជើងហ្នឹងមិនមែនដុះបំណុលគេហើយណាបងប្អូននៅដូចតែគ្នាហ្នឹងប៉ុន្តែថ្ងៃហ្នឹងនាំបងប្អូនមកលេងតាមជនបទមកមើលចការក្រូចផ្ទះអ្នកម្ដាយក្មេករបស់ខ្ញុំគាត់ប្រកែដាំខ្លាំងខ្ញុំសរសើរគាត់មែនទែនគាត់និយាយរួមទៅមនុស្សគាត់គឺអញ្ចេកអញ្ចប់អញ្ចឹងហ្មងគាត់ចូលចិត្តដាំជីកកាកាយណាមើលបងប្អូនមើលលទ្ធផលរបស់គាត់ដាំហើយម្ទេសនៅក្រោមដើមក្រូចនោះអត់មានដាំទេដោះខ្លួនឯងជាវាផ្លែយកងាប់យករួដែរនេះអត់យល់ទេនេះហើយមើលផ្លែក្រូចរបស់គាត់ផ្លែចង់បាក់មែកបងប្អូនអើយផ្លែនេះនៅទូចណាបងប្អូនចាំមើលតន្តិចទៀតវាធំវាអត់តន់ដល់ខែប្រមូលផលទេវាលក្ខណៈដូចវាទឹមធំទេដល់ពេលចឹងហើយខ្ញុំទៅលេងវាប៉ះក្រូចវាផ្លែខ្លាំងពេកខ្ញុំអត់បានទេខ្ញុំទៅថតវីដេអូផ្ញើបងប្អូនមើលហើយនេះមួយមែកទេបងប្អូនខ្ញុំរាប់ទៅវា18គ្រាន់តែជាមែកតូចទេបើមែកពេញហ្មងនឹងម៉ាននេះបងប្អូនច្រើនមែនតែនផ្លែឡើងទុនដើមហ្មងបងប្អូនហើយនេះដើមព្រៃបងប្អូនផ្លែទុំច្រើនណាបងប្អូនជាមួយខ្ញុំឲ្យមើលអាដើមមួយទៀតប៉ុន្តែមុននឹងឲ្យមើលនេះឲ្យនាំបងប្អូនមកមើលដើមក្រូចនេះរូបទូចទេប៉ុន្តែផ្លែយកងាប់អត់យល់